សួស្តីថ្ងៃនេះចង់បង្ហាញប្រាប់នៅអំពីការប្រើប្រាស់នៅ iPad screen ឬថាអេក្រង់ iPad ហ្នឹងយើងចង់ប្រើក្នុងពេលតែមួយហ្នឹងឲ្យបានកម្មវិធីច្រើនមានការប្រើប្រាស់ app មាន Facebook អ្នកបើករូបថត YouTube Messenger ឬថាអ្នកបើកសៀវភៅអីហ្នឹង